Welcome to Dariyara Official. Technologies and diverse entertainment. បាទខ្ញុំមកសូមអនុញ្ញាតគោរពនឹងជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Dariyara Official. បាទថ្ងៃនេះខ្ញុំបាទមានចំណេះដឹងបាទបន្តទៀតហើយដើម្បីយកមកចែករំលែកជូនទៅដល់បងប្អូនទាំងអស់គ្នាបាទចំណេះដឹងនោះគឺរបៀប download សំឡេងពី Messenger បាទបងប្អូនជាទាំងអស់គ្នាតែងតែសួរខ្ញុំថាតើយើងអាចចែកយកសំឡេងពីក្នុង Messenger បានអត់យើងមានឯកសារសំខាន់ៗឬក៏បទចម្រៀងអីហ្នឹងគឺយើងពិបាកនៅក្នុងការយកវាមកទុកគឺយើងត្រូវ share ត្រូវ forward ទៅអីចឹងគឺពិបាកហើយបើយើងចង់ទាញយកជាកម្មសិទ្ធិយើងគឺអត់ការទេអញ្ចឹងសម្រាប់ថ្ងៃនេះគឺអស់បញ្ហាហើយយើងអាច download សំឡេងពីក្នុង Messenger បានទោះបីជាបទចម្រៀងឬក៏ជា voice សំឡេងក៏យើងអាច download បានដែរតាមរយៈ browser មួយគឺ video order សម្រាប់កម្មវិធី video order នេះគឺសម្រាប់បងប្អូនជនពិការគាត់ប្រើច្រើនអញ្ចឹងខ្ញុំសូមបាទបង្ហាញតទៅជាមួយនឹង browser មួយនេះអញ្ចឹងចង់ដឹងថាយើង download យ៉ាងម៉េចចូលទៅក្នុង video order ជាមួយខ្ញុំ video order twitter បាទអញ្ចឹងយើងចូលទៅក្នុង video order ហើយយើងយក alpha បាទអសរផ្លូវកាត់គេដាក់ alpha ចូល facebook សម្រាប់បងប្អូនយើងដែលមិនទាន់ sign in ចុចលេខ alpha ទៅគឺវាឲ្យយើង sign in ចូលតែសម្រាប់ខ្ញុំ sign in រួចហើយអញ្ចឹងចុច alpha គឺវាលោតចូល facebook តែម្ដងInstagram, Facebook, Twitter, TikTok, Facebook. អញ្ចឹងយើងចុច Instagram ចូលក្នុង Facebook នេះក៏បានដែរ Facebook. ទៅទៅគេហៅទំព័រ130 100 តាមអ្នកកំពុងទៅ web. ចូលសាមកស្វែងរកការជឿសំណឹកសាចូលឡាញ់សាមកអញ្ចឹងវាលោតចូល Messenger ចូលជាសាយព្រីតតជាកាប់ឆាតចុះទៅយើងចង់ download ពីសលេងគណនីមួយណាហើយប៊ូតុងអញ្ចឹងជួយចុចថយសិន video order set 0 នេះគឺលោតមកហើយតែយើងចង់ download បាទភាសាជាសំបងអូនអ្នកសុខគោរពត្រូវចេះរាប់អានគ្នា1 link ខ្ញុំចូលគោរពត្រូវចេះរាប់អានគ្នាចុះគោរពត្រូវចេះរាប់តើក្នុងនោះមានសំឡេងអីខ្លះ Messenger Raw Santa Voice Clip ចឹងនេះ Forward Button Open More សំឡេងចុងក្រោយចឹង Play មើលទៀតតើណាលើមកដល់ Clip អូខេយើងថយវិញមក AA Type Chats ថយមួយទៀត Type Video Order គោរពត្រូវចេះរាប់អាននេះអញ្ចឹងសិតតែសំឡេងឥឡូវយើងចង់ download សំឡេងមួយណាបានឃើញបានឃើញចូល speaker ចឹងខ្ញុំយកចុងក្រោយមិញ1.5 audio clip បាទយើង select លើ audio clip មកប៉ណ្ណឹងគឺវាឲ្យយើង download តែម្ដងបាទ start download ចាំយើង start download មក download started download complete video បាទ download ពេញហើយដោយសារតែវាខ្លីអញ្ចឹងយើងអាច download បាននៅក្នុងហ្នឹងជា voice សំឡេងចឹងក៏បានឬក៏ជាបទចម្រៀងជាឯកសារផ្សេងផ្សេងតែទៅជាមួយសំឡេងយើងអាច download បានដោយងាយបាទអញ្ចឹងវីដេអូបាទការបង្ហាញថ្ងៃនេះគឺមានប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់បន្តិចទៀតបាទចង់ដឹងថាសំឡេងខ្ញុំដោនឡូតបានឬយើងចូលទៅក្នុងឯកសារខ្ញុំជាមួយគ្នា Telegram IQ Dingo IQ video OD folder video order ចូលចុងក្រោយនេះបាទនេះគឺជាសំឡេងដែលខ្ញុំដោនឡូតមិញចូលស្ដាប់មើលសំឡេងហ្នឹងមែនអូខេអញ្ចឹងបាទគឺជោគជ័យហើយមានចម្ងល់បន្ថែមបងប្អូនយើងអាច comment នៅខាងក្រោមវីដេអូនេះហើយខ្ញុំនឹងដាក់ link video order នេះនៅខាងក្រោម description ផងដែរអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនជាចុងក្រោយសូមជួយចុច subscribe បាទបើកគ្រូបណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមចុច subscribe បន្ទាប់មកចុចលឺសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មី